ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមានខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើញោមកូនកំមុំបៃសាហើយសម្រាប់ញោមកូនកំមុំបៃសារបស់យើងមានដូចជាណៃខ្សាច់ណៃបន្លែហើយនិងទឹកត្រីញោមហើយសម្រាប់ណៃខ្សាច់របស់យើងមានដូចជាសាច់ជ្រូកបីជាន់មឹកបង្គាហើយនិងសាច់មាន់ហើយសម្រាប់បន្លែរបស់យើងមានដូចជាត្រសក់ស្ពៃក្ដោបស្វាយស្ពៃក្ដោបសទេផ្លោកក្រហមម្ទេសភ្លើងប៉េងប៉ោះម្ទេសផ្លោកខៀវ ការ៉ុតម្ទេសដៃនាងក្រហមម្ទេសដៃនាងលឿងជីនាងវងជីខ្មោះត្រីហើយនិងជីស្លឹកវែងហើយសម្រាប់ទឹកត្រីញោមរបស់យើងមានដូចជាក្រូចឆ្មារម្ទេសហឹរខ្ទឹមសខ្ទឹមក្រហមទឹកត្រីប៊ីចេងរ៉តឌីអំបិលទឹកខ្មេះសណ្ដែកដីហើយនិងស្ករសតើដើម្បីកុំឲ្យខាតពេលយូរយើងមកតាមដានពីវិធីធ្វើទាំងអស់គ្នាដំបូងគឺយើងត្រូវយកសាច់មាន់ហើយនិងសាច់ជ្រូកទៅស្ងោរ ឥឡូវទឹករបស់យើងបានពុះហើយយើងត្រូវដាក់ស្លឹកគ្រៃហើយនិងអំបិលចូលដើម្បីកាត់ឆ្អាបហើយបន្ទាប់មកយើងដាក់មើមចូលដាក់សាច់ជ្រូកចូលយើងស្ងោរវារយៈពេល 30-35 ឥឡូវយើងចាប់ផ្ដើមស្រុះមឹកហើយនិងអង្គារបស់យើងឥឡូវយើងចាប់ផ្ដើមហាន់បន្លែ ត្រីញោមរបស់យើងរ៉តឌីអំបិលស្ករទឹកត្រីទឹក
tức khmer. Hai chị chống cái đó dừng đặt trên chỗ. Bạn lưu ý sắp rồi hai lần chặt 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 chặt